ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងជាមេដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លង ខណៈអ្នកជាសះស្បើយ338នាក់បាទប្រក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ថ្មីចំនួន358នាក់ខណៈអ្នកជំងឺ348នាក់បានជាសះស្បើយ សូមជម្រាបថាកត់ត្រឹមព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន29469នាក់ក្នុងនោះអ្នកជាសះស្បើយសរុបចំនួន9867នាក់និងស្លាប់សរុបចំនួន147នាក់បាទ បានអញ្ចឹងថ្ងៃនេះយើងឃើញថាបាទធ្លាក់ចុះបន្តិចទៀតហើយបាទអញ្ចឹងសូមបងប្អូនបាទមានការប្រុងប្រយ័ត្នបាទយើងមិនអាចធ្វើប្រហែសបានទេបាទដោយឃើញថាបាទអ្នកជំងឺឆ្លងថ្មីធ្លាក់ចុះបន្តិចមែនបាទប៉ុន្តែវានៅតែមានចំនួនបាទច្រើនបាទគឺ300ជាងបាទអញ្ចឹងសូមបងប្អូនបាទមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទាំងអស់គ្នា បាទដើម្បីទប់ស្កាត់កុំឲ្យបាទអ្នកឆ្លងថ្មីហ្នឹងវាកើនឡើងបាទជាងមុនបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា